រូបជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមមាននឹងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថានាយជើមរៀបរាប់ថាគេធ្វើស៊ីហៅទាំងអ្នកកសែតមកផ្សព្វផ្សាយបង្ខូចគេឈ្មោះលោកបាទប្រិមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងនាយជើមដែលជាតារាល្បីរបស់ផលិតកម្ម Sunday បាទនាពេលថ្មីថ្មីនេះបាទទើបតែត្រូវបានគេវាយបាទរហូតទៅដល់មានការដេញបាទចំពោះហេតុការណ៍នៃគ្រឿងកាត់ហេតុនេះផងដែរបាទត្រូវបានបរោះដែរជាអ្នកវាយនាយជើមអះអាងថានាយជើមបានបាទឆាតទៅញ៉ែសង្សារខ្លួនហើយឆាតញ៉ែហើយមិនត្រឹមតែប៉ុណ្ណោះបាទនាយជើមបានណាត់សង្សារខ្លួននៅម៉ោង3ទៀបភ្លឺបាទជួបគ្នាទៀតផងចំណែកឯនាយជើមឯនេះវិញបែរជាអះអាងថាបាទគេចង់ធ្វើស៊ីលោកនិងបង្ខូចគេឈ្មោះរបស់លោកហើយនៅពេលនោះហៅទាំងអ្នកកសែតបាទទៅចូលរួមទៀតផងបាទដែលធ្វើឲ្យមានបាទការល្បីល្បាញយ៉ាងខ្លាំងបាទស្របពេលដែលនាយជើមត្រូវបានគេវាយដោយសារតែរឿងស្រីនេះបាទរឿងស្រីញីនិងរឿងស្នេហាត្រីកោណនេះបាទនេះបើតាមការបញ្ជាក់ប៉ុន្តែមិនយូរប៉ុន្មាននាយជើមក៏បានបញ្ចេញនៅបទចម្រៀងជាបន្តបន្ទាប់បាទទោះបីជានាយជើមត្រូវបានគេវាយដេ5ថ្ងៃក៏ដោយប៉ុន្តែការរួមច្រៀងរបស់នាងនៅតែមានដដែលបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Likeក្រោយពីជាសះស្បើយអំពីរបួសដែលត្រូវបានគេវាយបាក់ក្បាលហើយដេ5ថ្ងៃព្រោះតែឆាតញ៉ែសង្សារគេហើយរបួសចូលបាទរហូតដល់មានការបាទចូលពេទ្យដោយសារតែបាទបបួលសង្សារគេបាទដេកផ្ទះសំណាក់ទៀតនោះនាយជើមបានច្រៀងតាមតន្ត្រីនិងប្រគំតន្ត្រីបានធម្មតាវិញហើយបាទមិនថាដល់រៀបរាប់ហេតុការណ៍ថាបាទជន់គៀបបាទជន់រៀបចំបាទគម្រោងធ្វើស៊ីហើយបាទថែមទាំងហៅអ្នកកាសែតបាទមកយកព័ត៌មានទៀតផងនៅក្នុងជំនួបជាមួយនឹងអ្នកសារព័ត៌មានបាទយើងនៅបាប៉ូអាស៊ីអាគ្នេយ៍នេះជើងប្រាប់ថាតាមពិតបាទស្រីម្នាក់នោះបាទស្រីលៀបបាទឈ្មោះគាត់ស្រីលៀបសង្សារខ្ញុំតាបងគេបែកគ្នាយូរហើយតែថ្ងៃនោះបាទខ្ញុំចូលបាទសងគេព្រោះឆាតទៅបាទមិនមែនស្រីលៀបបាននឹងទេបាទតបឆាតខ្ញុំគឺអ្នកវាយខ្ញុំជាអ្នកបាទលេងជំនួសនាយជើមបន្តថាដោយសារតែផ្ទះបាទបងប្អូនខ្ញុំនឹងនៅចិត្តនឹងដែរហើយនៅពេលណាត់ជួបគ្នាខ្ញុំនៅក្បែរនឹងឯងបាទហើយបាទត្រូវបានគេវាយតែម្ដងខ្ញុំភាំងស្រឡាំងកាំងនិងភ័យខ្លាំងណាស់បាទព្រោះគេធ្វើស៊ីខ្ញុំនាយជើមបន្តទៀតថាគេហៅអ្នកកសែតមកច្រើនណាស់បាទដើម្បីថតនិងដើម្បីផ្សាយបង្ខូចកិត្តិយសបាទខ្ញុំជាអ្នកចម្រៀងប៉ុន្តែខ្ញុំមិនផ្អាកឡើងច្រៀងទេគឺយប់នងកើតហេតុបាទស្អែកល្ងាចខ្ញុំបាទឡើងច្រៀងនៅក្នុងកម្មវិធីធម្មតាតាមនឹងនាយជើមបន្ថែមទៀតថាបាទមិនព្រួយខ្លាចធ្លាក់កោតអាជីពចម្រៀងទេដោយសារតែជាប់ឈ្មោះញ៉ែស្រីគេបាទគេវាយបែកក្បាលនោះទេព្រោះបាននាយក៏ជាជនរងគ្រោះដែរចំណែកឯសំណុំរឿងនេះបាននៅដៃតុលាការហើយនាយទុកឲ្យខាងបាទសមាគមសិល្បៈកោខ្មែររៀបចំបាទធ្វើការងារនេះគណៈដែរបាទក្រោយពេលកាត់ហេតុនាយទទួលដំណឹងថាជនបង្កព្រមបង់បាទសំណងចំនួន10,000ដុល្លារតែក្រោយពីមកឮថាបាទឲ្យ500ដុល្លារតែនាយមិនអាចទទួលយកបានឡើយ
នេះជើងបញ្ជាក់ថាខ្ញុំមានរឿងប៉ុណ្ណឹងហើយបើឲ្យខ្ញុំ500ដុល្លារបើខ្ញុំមិនយកទេឬថាភ្លាមៗគេបើព្រមបង់10000ដុល្លារក្រោយមកបើគេឲ្យ500ដុល្លារឥឡូវរឿងហ្នឹងបើខ្ញុំទុកឲ្យបាច់ច្បាប់ជាអ្នកធ្វើការទៅចោះបើរឿងនេះវាខាងសមាគមសិល្បៈកបើខ្មែរគាត់បានរៀបចំមេធាវីអស់ហើយដោយឡែកការពីយប់មិញនេះនាងជើមទើបតែចេញនៅបទចម្រៀងបាទជាបន្តបន្ទាប់ដែលបទចម្រៀងនោះមានចំណងជើងចាក់បាទមានចំណងជើងថាហេតុអ្វីក៏ហក់ថាបាទគ្មានសង្សារដែលធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបាទចំពោះបទចម្រៀងមួយបទនេះបាទហាក់បីដូចជាស៊ីសង្វាក់ជាមួយនឹងបាទនាងជើមត្រូវបានគេវាយដោយសារតែរឿងស្រីញីនេះផងដែរបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា